កញ្ញាឈិនរតនៈវះកាត់បដូរខ្ទង់ច្រមុះបន្ថែមសម្រស់លើករាសីគ្រាន់តែវះកាត់បដូរខ្ទង់ច្រមុះថ្មីភ្លាមកញ្ញាឈិនរតនៈហាក់បីដូចជាមានរាសីល្អទទួលបាននូវការងារជាច្រើននឹងជាបន្តបន្ទាប់ក្រោយពីចប់ពិធីបុណ្យភ្ជុំបិណ្ឌតាមរយៈរូបភាពដែលទស្សនិកជនបានឃើញនេះកញ្ញាឈិនរតនៈទើបតែបានវះកាត់បដូរខ្ទង់ច្រមុះថ្មីដើម្បីលើកសម្រស់និងលើករាសីកញ្ញាឈិនរតនៈបានទទួលស្គាល់ថានាងពិតជាពេញចិត្តនៅខ្ទង់ច្រមុះថ្មីរបស់ខ្លួនណាស់ចាប់តាំងពីវះកាត់បដូរខ្ទង់ច្រមុះថ្មីមកនាងបានផ្លាស់ប្ដូរវាសនានាងជាច្រើនមិនត្រឹមតែធ្វើឲ្យនាងស្រស់ស្អាតនោះទេនិងមានមុខមាត់ថ្មីដ៏គួរឲ្យស្រឡាញ់ប៉ុណ្ណោះទេថែមទាំងធ្វើឲ្យនាងទទួលបាននូវការងារជាច្រើនផងដែរមុននឹងវះកាត់ខ្ទង់ច្រមុះថ្មីនេះកញ្ញាឈិនរតនៈគេងគិតរាប់ខែខ្លាចពេលវះកាត់ហើយមិនស្រស់ស្អាតដូចបំណងដែលធ្វើឲ្យខាតបង់ការងារនិងរូបសម្រស់ពីព្រោះនាងមិនធ្លាប់បានឆ្លងកាត់នៅមុខកំបិតពីមុនមកឡើយតែក្រោយពីទទួលបាននូវការខិតខំប្រឹងប្រែងពីគ្រូពេទ្យជំនាញនិងមានការលើកទឹកចិត្តពីមិត្តភ័ក្តិនាងក៏សម្រេចចិត្តវះកាត់តែម្ដងជាលទ្ធផលគឺជោគជ័យនិងស្រស់ស្អាតដូចអ្វីដែលខ្លួនចង់បានក្រោយពីវះកាត់បដូរនៅខ្ទង់ច្រមុះថ្មីនេះកញ្ញាឈិនរតនៈក៏បានផ្លាស់ប្ដូរនៅម៉ូដសក់ថ្មីស្ទាយតុបតែងខ្លួនថ្មីដើម្បីស្វាគមន៍នៅការងារថ្មីៗទាំងនៅក្នុងខេត្តនិងនៅក្នុងទីក្រុង។